ចឹងនៅក្នុងថ្ងៃនេះអង្គខ្ញុំបកគោនៃអាត្មានឹងលើកយកនៅជីវប្រវត្តិរបស់ព្រះនាងមលកាទេវី។ ដូច្នេះហើយញាតិញោមប្រកាសជាណាធ្លាប់ឮណាឈ្មោះរបស់ព្រះនាងមលកាទេវី ដែលធម្មកថាដែលជាណាព្រះអង្គណាលើកឡើងសម្ដែងដំណើរនៃជីវិតរបស់ព្រះនាងមលកានឹងហើយ គឺព្រះនាងមលកាទេវីត្រង់នឹងគឺជាស្ត្រីដែលមានរូបឆោមស្រស់ ក៏គួរឲ្យជាទីពេចពិលរមិលមើលនៃមហាជនទាំងឡាយ ហើយថែមទាំងជាអ្នកឆ្លៀសវៃមានបញ្ញានឹងណាខ្លាំងក្លាផងដែរណាញោម ណាទាំងជាអ្នកមានប្រតិក្នុងការធ្វើសេចក្តីល្អនឹងជានិច្ច ហើយពនាងហ្នឹងក៏ជាអ្នកត្រេះរិះណាផ្ដើមធ្វើនៅអាសតិសទាន គឺទានដែលឥតមានទានដតីណាមួយប្រដូចបាន ហើយជាពិសេសនោះគឺមានត្រឹមតែម្ដងគត់នៅក្នុងព្រះពុទ្ធសាសនាណារបស់ព្រះមានព្រះភិក្ខ គឺព្រះបរមគ្រូយើងនេះ។ ជីវប្រវត្តិរបស់ព្រះនាងមលកាទេវីក៏ដែលមានសម្ដែងនៅក្នុងនវៈដែលត្រង់នឹងជាមនុស្សសាមញ្ញ និងការធ្វើបុណ្យរបស់ព្រះនាងនឹងមានសម្ដែងនៅក្នុងណាគម្ពីរអដ្ឋកថានឹងជាដក ដែលជាអដ្ឋកថាអត្ថាធិប្បាយសេចក្តីព្រះបិល័យនៅក្នុងគម្ពីរកតនិកាយជាដក ដែលកាលដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គគង់នៅក្នុងវត្តចេតពុន ហើយវត្តចេតពុននេះញាតិញោមប្រកាសជាធ្លាប់ឮល្បីល្បាញនេះញោម ល្បីតាំងពីសម័យនៃពុទ្ធកាលមកម្លេះ ថាលោកអនាថបណ្ឌិកសេដ្ឋីហ្នឹងបានទិញនៅដីរបស់ណាចេតនេះញោម គាត់ឈ្មោះចេតហ្នឹង គាត់ហ្នឹងថាអញ្ចេះ បើសិនជាអ្នកហ្នឹងមាននៅទ្រព្យ ឬក៏ថាមានមាសប្រាក់អីហ្នឹងក្រាលឲ្យពេញដីហ្នឹង អ្នកឯងហ្នឹងណាទិញដីហ្នឹងយកទៅចោះ ហើយមានអីញោម ដោយណាលោកអនាថបណ្ឌិកសេដ្ឋីហ្នឹងគាត់មានទ្រព្យច្រើន មានទ្រព្យច្រើន ហើយក៏បានយកមកក្រាលមែនញោម ដោយអសទ្ធាជ្រះថ្លានឹងជួយឧបត្ថម្ភនេះ ឧបនិស្ស័យជួយឧបត្ថម្ភហ្នឹង ក្រាលតទៅចិត្តពេញហើយ។ អញ្ចឹងចេតហ្នឹង គាត់ឈ្មោះចេតហ្នឹង ហើយมันបានទេ បើសិនជាបដោយឲ្យលោកអនាថបណ្ឌិកសេដ្ឋីហ្នឹងណាក្រាលអស់ហ្នឹង ខ្លួនអត់បានធ្វើទាននេះ។ អញ្ចឹងនៅក្នុងអឺពេលហ្នឹង នៅចន្លោះអាកន្លែងខ្លោងទ្វារនេះញោម ខ្លោងទ្វារចូល ដូចយើងធ្វើខ្លោងទ្វារឈ្មោះវត្ត ថាឧទាហរណ៍ថាណាវត្តកោលបុងហ្នឹង យើងមានឈ្មោះថាវត្តកោលបុង អាផ្លូវចូលហ្នឹង ហើយវត្តនេះហ្នឹងមានឈ្មោះផ្សេងផ្សេងអញ្ចឹងណាញោម ហើយឈ្មោះវត្តមួយមួយសុទ្ធតែមានអត្ថន័យ ដូចជាឈ្មោះវត្តកោលបុងយើងហ្នឹង ពីដើមមកមានឈ្មោះកោលវងអញ្ចឹងទេ ពុទ្ធបរិស័ទទាំងអស់ទីឆ្ងាយឆ្ងាយហ្នឹងគាត់ច្រើនតែស្គាល់វត្តភូមិស្នួល នៅភូមិត្រែង ភូមិត្រែងនេះញោម។ ហើយអាត្មាអត់សូវដឹងប្រវត្តិពីដើមមកនឹងដូចម្ដេចដែរ អាត្មាអត់សូវដឹងច្បាស់ដែរញោម ព្រោះអាត្មាទៅតែក្មេងចំនួនក្រោយនេះ គឺថាស៊ូចាស់ចាស់ទៅគាត់ថាពីដើមមកឈ្មោះភូមិស្នួល ហើយដោយណាមានសទ្ធាជ្រះថ្លារបស់ញោមម្នាក់ហ្នឹងឈ្មោះកុលអញ្ចឹងណាញោម អញ្ចឹងបានឈ្មោះវត្តដាក់ថាកោលវងជាប់រហូតមក។ កោលវងនេះទៅដាក់ថ្មីនេះទេញោម ដោយណាញោមម្នាក់ហ្នឹងគាត់មានសទ្ធាជ្រះថ្លាដែរ តែអាត្មាមិនសូវដឹងប្រវត្តិច្បាស់ទេញោម អាត្មានិយាយបានតែប៉ុណ្ណឹង។ ហើយគាត់ហ្នឹងបានថា អូអាត្រង់កន្លែងហ្នឹងអ្នកឯងមិនបាច់ចំណាយយកមាសប្រាក់ហ្នឹងមកក្រាលទៀតទេ ខ្ញុំនឹងជួយចេញ។ អញ្ចឹងទៅបានជាវត្តហ្នឹងឈ្មោះថាវត្តចេតពុន ចេតពុនហ្នឹងមានជាប់តាក់ទងជាមួយនឹងលោកអនាថបណ្ឌិកសេដ្ឋីផង ជាប់តាក់ទងជាមួយនឹងអឺចេតនឹងផង ខ្ញុំមិនដឹងប្រេជា ហើយក៏មិនដឹងថាជាសិទ្ធិដែរ អាត្មារាំងផ្លេចកន្លែងហ្នឹង ខ្ញុំមកព្យាស្រ័យមើលថ្ងៃក្រោយ អាត្មានឹងសាវជ្រាវមើលទៀតនឹងមកបញ្ជាក់ញោមដឹងច្បាស់។ នៅវត្តចេតពុនហ្នឹងគឺនៅក្នុងក្រុងសាវត្ថីដោយព្រះអង្គទ្រង់បានត្រាស់សម្ដែងពធទេសនាប្រពចំពោះព្រះនាងមូលកាទេវីថាព្រះនាងមូលកាទេវីហ្នឹងមុននឹងមកជាព្រះរាជទេវីនេះគឺព្រះនាងនឹងជាធីតារបស់នាយសុមនមាលាកាអ្នកក្រងផ្កានេះញោមសុមនមាលាកាហ្នឹងដែលនៅក្នុងក្រុងសាវត្ថីនាងគឺជាស្ត្រីមានរូបឆោមល្អស្អាតណាស្អាតហើយទាំងជាអ្នកមានបញ្ញាច្រើននឹងទៀតផងមានរូបស្អាតហ្នឹងគឺដោយហេតុ3ដែរណាញោមទី1ជាអ្នកបរិបូរដោយសិលណាការសមាទានសិលភ្ជាប់ភ្ជួរហ្នឹងក៏ជាហេតុនាំឲ្យស្អាតមួយដែរហើយនឹងមួយទៀតដោយការថ្វាយនៅសម្ពុតជីវរឥឡូវយើងជិតដល់ពេលវេលានឹងធ្វើនៅកឋិនទៀតឯណាញោមណាយប់ថ្ងៃហ្នឹងដល់ទៀតឡើយអញ្ចឹងគឺណាការនាំឲ្យរូបស្អាតហ្នឹងទី1ការរក្សាសិលការមិនខឹងក្រោធការមាននៅខន្តីធម៌មូលហេតុអីបានជាការរក្សាសិលការមាននៅខន្តីធម៌ហ្នឹងនាំឲ្យរូបស្អាតធម្មតាការរក្សាសិលហ្នឹងរមែងមិនទៅបៀតបៀនអ្នកដទៃមិនខឹងក្រោធមិនអីចឹងទៅណាញោមមាននៅខន្តីធម៌គឺការអត់ធ្មត់នៅក្នុងចិត្តទោះបីជាអ្នកផ្សេងមកធ្វើឲ្យក្រោធយ៉ាងណាក៏ដោយហ្នឹងក៏មិនក្រោធខឹងហើយញោមចំណាំមើលខ្លួនឯងកាលបើយើងក្រោធខឹងហើយមិនក្រោធខឹងហ្នឹងញោមមើលមុខឆ្លុះកញ្ចក់មើលមុខខ្លួនឯងមើលថាពេលក្រោធខឹងហ្នឹងមុខសភាពហ្នឹងយ៉ាងម៉េចគឺអាឈាមហ្នឹងឈាមខ្មៅញោមបាញ់ទៅមុខហ្នឹងមុខយើងនឹងខ្មៅព្រិចតែម្ដងញោមដឹងថាមកបុគ្គលនេះខឹងណាយើងអាចមើលទឹកមុខដឹងហើយពេលញោមរីករាយពេលខានេះញោមកដាហ្នឹងទឹកហ្នឹងប្រៀបបីដូចជាទឹកងោទឹកអញ្ចឹងទៅញោមណាមានសភាពនឹងកដាលទឹកមុខហ្នឹងស្មើកដាលតែម្ដងមិនរីករាយមិនក្រោធខឹងគឺថាការតាំងចិត្តជាកណ្ដាលហើយនៅពេលដែលញោមរីករាយខ្លាំងគឺដឹងទៀតញោមរីករាយខ្លាំងគឺដឹងទៀតហ្នឹងការរក្សាសិលការមាននៅខន្តីធ្វើឲ្យរូបស្អាតហើយនឹងមួយទៀតការឲ្យនៅអាហារបិណ្ឌបាតអាហារបិណ្ឌបាតហ្នឹងក៏ធ្វើឲ្យរូបស្អាតមួយដែរញោមហើយថែមទាំងមាននៅកម្លាំងទៀតក៏មាននៅកម្លាំងអញ្ចឹងរូបរបស់ម្ដងមូលកាទេវីហ្នឹងមានរូបឆោមស្អាតហើយថែមជាអ្នកមានបញ្ញាបញ្ញាហ្នឹងគឺការស្ដាប់ច្រើនញោមស្ដាប់ច្រើនរៀនច្រើនទន្ទិញច្រើនហ្នឹងគឺចេះច្រើនណាស់ហើយនៅក្នុងពេលដែលនាងព្រះនាងមូលកាទេវីនឹងមានអាយុ16ឆ្នាំគឺថាថ្ងៃមួយនឹងបានទៅលេងនៅសួនផ្កាជាមួយនឹងស្ត្រីនឹងជាច្រើនតែមុននឹងចេញពីផ្ទះទៅនាងក៏បានយកនំគឺថានំសណ្ដែកហ្នឹង3ដុំដាក់នៅក្នុងកំប៉ោងសម្រាប់ដាក់ផ្កានឹងដើរទៅនៅក្នុងខណៈពេលដែលនាងនឹងដើរចេញពីក្រុងទៅនឹងក៏បានឃើញព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គក៏បានបញ្ចេញនៅឆាពនរាំងស្អីទាំង6ពណ៌ហើយឆាពនរាំងស្អីទាំង6ពណ៌នោះទី1គឺពណ៌ខៀវពណ៌លឿងពណ៌ក្រហមពណ៌សពណ៌ហង្សស្បែកនិងពណ៌ផ្លេកនៃបានផ្សាយចេញពីព្រះវរកាយរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់ហើយស្ដេចក៏យាងចូលទៅបិណ្ឌបាតព្រមដោយភិក្ខុសង្ឃនឹងជាបរិវារគ្រានោះគឺពនាងមូលកាទេវីនឹងក៏កើតសេចក្តីជ្រះថ្លាក៏បានយកនំនឹងទៅថ្វាយឬក៏ទៅដាក់បាតដល់ព្រះបរមសាស្តានេះញោមចំណែកឯព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានយកបាតដែលស្ដេចនៅជចាតមហារាជការហ្នឹងណាថ្វាយនោះហើយក៏បានទទួលនោះរបស់ព្រះនាងមូលកាទេវីហ្នឹងព្រះនាងក្រោយអំពីបានថ្វាយនៅនំនឹងហើយក៏បានអោនសិរសានឹងចោះក្រាបថ្វាយបង្គំព្រះយុគលបាទរបស់ ព្រះសម្មាសម្ពុទ្ធហើយក៏បានកាន់យកសេចក្តីត្រេកអរក្នុងចិត្តដែលមានព្រះរតនត្រ័យដែលមានព្រះពុទ្ធនឹងជាអារម្មណ៍ហើយក៏បានដើរទៅក្នុងទីដ៏សមគូហើយគ្រាហ្នឹងគឺថាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានតតឃើញប្រនាងមូលកាហើយព្រះអង្គក៏បានសម្ដែងនៅអាការៈញញឹមឲ្យប្រកាសឡើងដើម្បីនឹងបង្ហាញអំពីអានិសង្សដែលពនាងមូលកាទេវីនឹងបានយកនំនឹងមកថ្វាយដល់ព្រះសម្មាសម្ពុទ្ធឲ្យជាក់ច្បាស់ហើយពេលនោះញោមគឺថាព្រះអានន្ទដ៏មានអាយុនឹងដូចថាណាញញឹមពពុទ្ធអានន្ទសួរណាញោមដោយមានហេតុមិនមែនព្រះអង្គចេះតែញញឹមអត់មូលហេតុទេណាញោមឲ្យតែព្រះអង្គណាត្រង់ញញឹមដឹងតែអានន្ទសួរអញ្ចឹងបានថាញញឹមព្រះពុទ្ធគឺអានន្ទសួរហើយលោកក៏បានឃើញអាការៈការញញឹមក៏ដឹងមួយរំពេចនឹងមានបំណងណាមួយហើយទៅព្រះអង្គនឹងបានក្រាបសួរដល់ព្រះសម្មាសម្ពុទ្ធថាណាព្រះអង្គណាមានហេតុយ៉ាងណាឬក្នុងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ធ្វើការញញឹមណាលោកអានន្ទលោកសួរអញ្ចឹងនេះញោមហើយព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថានៅហេតុនៃការញញឹមថាមនាលអានន្ទថ្ងៃនេះក្មេងស្រីនេះនឹងបានជាអគ្គមហេសីនៃព្រះបាទបសេនតិកោសលដោយផលទានដែលនាងនឹងបានថ្វាយនំនេះដល់តថាគតហើយទៅស្ដេចព្រះអង្គបានត្រាស់យ៉ាងនឹងហើយក៏ព្រះអង្គយាងចរិតទៅតាមធម្មតាមួយអង្លើដោយណាភិក្ខុសង្ឃជាបរិវារហើយឲ្យតែព្រះអង្គទ្រង់ព្យាករយ៉ាងហ្នឹងហើយញោមប្រកាសណាស់គឺថាមិនអាចកន្លងនៅការព្យាករព្រះអង្គនឹងបានទេហើយចំណែកឯព្រះនាងមូលកានឹងកាលបើបានថ្វាយចំពោះព្រះសម្មាសម្ពុទ្ធហើយក៏បានដើរទៅរហូតដល់សួនផ្កាហើយថែមទាំងបានច្រៀងនៅក្នុងសួនផ្កានោះទៀតផងក្នុងថ្ងៃនោះឯងគឺថាព្រះបាទបសេនតិកោសលទ្រង់បានធ្វើចម្បាំងជាមួយនឹងព្រះបាទអជាតសត្រូវទ្រង់ក៏បានបរាជ័យញោមបរាជ័យក្នុងការធ្វើចម្បាំងហ្នឹងហើយក៏បានជិះកាក់ជិះសេះឆ្លងកាត់តាមផ្លូវសួនផ្កានោះក៏ទ្រង់នឹងបានឮសំឡេងណានាងមូលកាហ្នឹងកំពុងតែច្រៀងញោមក៏ទ្រង់នឹងសពប្រហារតីនៅក្នុងសំនៀងហ្នឹងទៅទ្រង់បានទាញណាខ្សែណាសេះហ្នឹងញោមព្រះទីនាងតម្រង់ទៅសួនផ្កាដែលនាងមូលកាទេវីនឹងនៅទីហ្នឹងអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាសំឡេងអ្វីមិនស្មើនឹងសំឡេងស្ត្រីទេណាញោមឲ្យតែឮសំឡេងស្ត្រីឯបុរសទាំងឡាយហ្នឹងក៏លេចមើលមកញោមតាមស្ដាប់តាមអីចឹងទៅដោយព្រះបរមសាស្តានៃយើងកាលព្រះអង្គនៅណាសោយពជាតិណាជាសត្វកងោកនេះញោមគឺព្រះអង្គតែងតែសូត្រនៅមរៈបរិត្តបរិត្តហ្នឹងទោះបីជាមានព្រានព្រៃឯណាដែលឆ្នើមយ៉ាងណាក៏ដោយញោមណាទៅដាក់អន្ទាក់ដើម្បីយកនៅសត្វកងោកហ្នឹងក៏មិនអាចទាក់បានដែរដោយព្រះអង្គបានសូត្រដល់ព្រះបរិត្តហើយព្រះបរិត្តហ្នឹងគឺឧទ្ទេតយ៉ាញ់ចក្ខមាណាញោមឧទ្ទេតយ៉ាញ់ចក្ខមាឯករាជាហរិសវណ្ណោបឋវពភាសោថាព្រះអាទិត្យនេះជាដួងភ្នែកនៃលោកជាឯករាជ្យមានពណ៌ដូចជាពណ៌នៃមាសណាញ៉ាំងប្រតិពីឲ្យភ្លឺស្វាងហើយរះឡើងតាំងនមស្សាមិហរិសវណ្ណំបឋវពភាសាំងព្រោះហេតុនោះខ្ញុំសូមនមស្ការនៅព្រះអាទិត្យនោះដែលមានពណ៌ដូចជាពណ៌នៃមាសញ៉ាំងប្រតិពីនឹងឲ្យភ្លឺស្វាងតយាចកតាវិហារេមុតិវសាំងយើងទាំងឡាយដែលលោកគ្រប់គ្រងរក្សាហើយក្នុងថ្ងៃនេះក៏បីនៅជាសុខអស់មួយថ្ងៃ។ យេប្រាហ្មណាវេតគុសពធម្មេពធម្មេព្រាហ្មណ៍ទាំងឡាយឯណាដល់នៅវេទក្នុងធម៌ទាំងពួងតេមេនបោតេចមាងបាលយន្តោព្រាហ្មណ៍ទាំងឡាយនោះចូលទទួលនៅកិរិយានមស្ការរបស់ខ្ញុំហើយម្យ៉ាងទៀតព្រាហ្មណ៍ទាំងឡាយនោះចូលរក្សានៅខ្ញុំនមត្ថុពុទ្ធានំនមត្ថុពោធិយីខ្ញុំសូមនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធទាំងឡាយជាម្ចាស់ទាំងឡាយសូមនមស្ការថ្វាយបង្គំចំពោះពោធិញ្ញាណនៃព្រះពុទ្ធទាំងឡាយនោះនមោវិមុតតានំនមោវិមុតតិយាសូមនមស្ការថ្វាយបង្គំចំពោះព្រះពុទ្ធទាំងឡាយដែលទ្រង់ផុតហើយចាករាគាតិកិលេសសូមថ្វាយនមស្ការថ្វាយបង្គំចំពោះវិមុតតិធម៌នៃព្រះពុទ្ធទាំងឡាយនោះអ៊ីម៉ាំងសោបរតាំងកាត់ថ្វាមោរោចរតិអេសនាកងោកនោះលុះតែបានធ្វើនៅព្រះបរិត្តនេះហើយទៅចទៅដើម្បីស្វែងរកអាហារចទៅមានន័យថាត្រាច់ទៅនេះញោមណាសូត្រនៅព្រះបរិត្តនឹងហើយណាទៅព្រះអង្គណាយាងទៅណារកនៅចំណីបើអញ្ចឹងប្រាប់ពីរហ្នឹងទី1ឧតិតយាបេតយាហ្នឹងគឺព្រះអង្គសូត្រពេលថ្ងៃនិងពេលយប់ផងញោមអញ្ចឹងព្រះអង្គតែងតែសូត្រនៅព្រះបរិត្តហ្នឹងណាកងោកដែលជាព្រះបរមពោធិសត្វហ្នឹងហើយពួកព្រានព្រៃទាំងឡាយហ្នឹងគឺណាដាក់អន្ទាក់ចាប់អត់បានទេដោយអានុភាពនៃព្រះបរិត្តក៏ប៉ុន្តែគេរកមូលហេតុតើធ្វើយ៉ាងណាដើម្បីតាក់នៅកងោកនឹងបានហើយកងោកព្រះបរមពោធិសត្វព្រះអង្គឆ្លាតព្រះអង្គឆ្លៀសវៃព្រះអង្គចេះនិយាយអញ្ចឹងទៅពួកព្រានព្រៃទាំងឡាយហ្នឹងចង់បានយកទៅថ្វាយបរិជាហើយការបើយកថ្វាយដល់បរិជាហើយបរិជាបានប្រទាននៅរង្វាន់ហ្នឹងជាច្រើនណាញោមគឺថាពួកព្រានទាំងឡាយហ្នឹងប្រាថ្នាដើម្បីចាប់យកនៅព្រះបរមពោធិសត្វតែធ្វើអស់មធ្យោបាយហើយណាញោមណាចាប់មិនបានអញ្ចឹងរកវិធីថ្មីហ្នឹងគិតយ៉ាងណាក៏យកកងោកញីនេះញោមយកទៅកងោកញីហ្នឹងគេច្រៀងគេអីអញ្ចឹងទៅវាថាណាភាសាដែលជាកងោកហ្នឹងញោមកងោកដូចគ្នាគេស្ដាប់បានណាកងោកដែលពេញវ័យក្រមុំអញ្ចឹងទៅញោមអញ្ចឹងព្រះបរមពោធិសត្វព្រះអង្គគ្រាន់តែឮសំឡេងនៃការច្រៀងរបស់កងោកហ្នឹងកងោកញីហ្នឹងហើយញោមដោយភ្លេចសូត្រនៅបរិត្តនោះពួកព្រានព្រៃទាំងឡាយហ្នឹងក៏ចាប់បានមែនញោមដោយចាញ់អីមិនចាញ់មកចាញ់ត្រឹមសំឡេងរបស់ស្ត្រីក៏អញ្ចឹងដូចជាព្រះបាទប្រសេនតិកោសលហ្នឹងក៏ដូចនោះដែរញោមបានឮណាសំឡេងបដៀងហ្នឹងបានច្រៀងហើយព្រះអង្គហ្នឹងក៏បានសពព្រះហរតីនៅក្នុងសំដៀងនោះហើយក៏ព្រះអង្គយាងទៅកាន់ទីសួននៃផ្កានោះហើយបនាងមូលកាហ្នឹងជាស្ត្រីដល់ព្រមដោយបុណ្យវាសនានេះញោមការបើបានជួបប្តីជាហើយក៏មិនរត់កិច្ចតាដែរតែនាងហាក់បីដូចជាចូលទៅណាចាប់នៅខ្សែរបស់ខ្សែសេះរបស់បរិជានឹងទៀតផងខ្ញុំដោយឧបនិស្ស័យនឹងដល់ហើយគ្រានោះគឺព្រះបាទប្រសេនតិកោសលនឹងទ្រង់ត្រាស់សួរទាំងទ្រង់ប្រថាប់ដល់លើខ្នងសេះថានាងនឹងមានស្វាមីហើយឬនៅហើយបនាងមូលកាទេវីនឹងក៏បានក្រាបទូលថាមិនតាន់មានស្វាមីទេព្រះអង្គទៅព្រះអង្គនឹងចុះចាកអំពីខ្នងសេះហើយមកផ្ទុំលើផ្នូររបស់បនាងមូលកានឹងព្រោះព្រះអង្គនឿយហត់ណាដោយណាខ្យល់ផងនិងកម្ដៅថ្ងៃផងហើយរួមជាមួយនឹងណាច្បាំងជាមួយនឹងប្របាទអាជាតិសត្រូវនឹងផងនេះញោមហើយទៅត្រង់នឹងបានសម្រាប់មួយស្របក់ហើយសូមឲ្យបនាងនឹងអង្គុយលើខ្នងសេះណាព្រះទីនាងនឹងហែហោមទៅដោយពួកយោធាហើយស្ដេចក៏យាងចូលទៅកាន់ព្រះនគរហើយក៏បានចាត់ចែងបញ្ជូនប្រដៀងឲ្យត្រឡប់ទៅកាន់មាតាបិតារបស់ខ្លួននឹងវិញរួនមកដល់ពេលល្ងាចទៅបានបញ្ជូននៅព្រះរាជយានព្រមដោយគ្រឿងសក្ការៈបូជានិងគ្រឿងណារីជៈអិសរៈ អ៊ីសរិយយុនឹងជាច្រើន ហើយក៏បានឲ្យនាយនឹងអង្គុយលើគំនរនៃរតនៈ ហើយទៅធ្វើឲ្យទៅត្រង់នឹងធ្វើការរៀបចំអភិសេកណា បានតាំងនាងនឹងជាឯកអគ្គមហេសីឯកទៀតនេះញោម។ ហើយចាប់ផ្ដើមតាំងពីនោះមក គឺថាព្រះនាងទេវីនឹងត្រង់ក៏ជាអ្នកណាស្នេហា។ ស្នេហាក្នុងទីនេះមិនមែនស្នេហាអាក្រក់ទេញោម គឺថាស្នេហាចំពោះប្របាទប្រសេនតិកោសលយ៉ាងក្រៃលែង មានន័យថាស្នេហានោះគឺការស្រឡាញ់ចំពោះព្រះអង្គ។ ព្រះនាងក៏ត្រង់នឹងប្រកបទៅដោយកល្យាណធម៌ទាំង5ប្រការនៃស្ត្រី ហើយត្រង់នឹងក៏គោរពចំពោះព្រះរាជស្វាមីណាស់ញោម ទាំងត្រង់នឹងក៏ជាអ្នកស្និទ្ធស្នាលជាមួយនឹងព្រះភគវីផងដែរ ព្រោះមានសទ្ធាជ្រះថ្លានៅក្នុងព្រះពុទ្ធសាសនា។ ហើយការដែលព្រះនាងបានថ្វាយនំ3ដុំនោះញោមចំពោះព្រះទូសពល ហើយព្រះនាងក៏ត្រង់បានជាអគ្គមហេសីនៃស្ដេចនៅក្នុងបច្ចុប្បន្នតនភ្នែក ហើយដំណឹងនោះក៏បានឮទៅដល់ទូទៅទាំងក្រុងសាវត្ថី។ ហើយខាងក្រោយមកហ្នឹង គឺថាភិក្ខុសង្ឃទាំងឡាយបានអង្គុយសន្ទនានឹងគ្នានៅក្នុងសាលាធម្មសភាញោម ថាព្រះនាងមូលកាទេវីហ្នឹងបានថ្វាយនំ3ដុំចំពោះព្រះលោកនាថ ហើយបានអភិសេកជាឯកអគ្គមហេសីនៅក្នុងថ្ងៃនោះឯង ហើយផលតនហនតែម្ដងនេះញោម ហើយព្រោះផលរបស់ទាននោះ គ្រាហ្នឹងគឺព្រះលោកនាថស្ដេចក៏បានយាងមក ហើយក៏បានឮភិក្ខុទាំងឡាយនឹងលោកសន្ទនាគ្នា ហើយព្រះអង្គនឹងក៏បានសួរថា មនាលភិក្ខុទាំងឡាយ ម្នាក់ទាំងឡាយនឹងកំពុងតែប្រជុំសន្ទនាគ្នាពីរឿងអ្វី? ព្រះអង្គសួរអញ្ចឹងណាញោម។ ហើយការបើត្រង់បានសួរយ៉ាងហ្នឹងហើយ ភិក្ខុសង្ឃទាំងឡាយនឹងក៏បានត្រាស់អំពីដំណើរនៃខ្លួនបានសន្ទនាគ្នាហ្នឹង ហើយការបើត្រង់បានជ្រាបនៅហេតុការណ៍ទាំងនោះហើយ ទើបព្រះអង្គនឹងបានត្រាស់ថា មនាលភិក្ខុទាំងឡាយ ថាមិនអស់ចាទេ ដែលនាងមូលកាទេវីបានថ្វាយនំ3ដុំចំពោះព្រះសបញ្ញពុទ្ធមួយអង្គហើយនោះ បានជាអគ្គមហេសីរបស់ព្រះបាទប្រសេនតិកោសល ព្រោះហេតុអ្វី? ព្រោះព្រះពុទ្ធទាំងឡាយមានគុណនឹងច្រើន តែថាបណ្ឌិតទាំងឡាយពីបុរាណនឹងបានថ្វាយនំ4ដុំណា សាបឈឹងគ្មានខ្លាញ់គ្មានផ្អែមដល់ព្រះបច្ចេកពុទ្ធ ក៏បាននៅសិរីរាជសម្បត្តិនៅក្នុងដែនអសិករដ្ឋ មានបរិវេណប្រមាណ3យោជន៍ នៅក្នុងអត្តភាពទី2 គឺជាតិបន្ទាប់ ហើយបានកើតជាប្របាទព្រហ្មទត្តសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីហ្នឹង ដែលមានដែនធំទូលំទូលាយបរិបូរណ៍ដោយសម្បត្តិគ្រប់យ៉ាងហ្នឹង ព្រោះផលនៃការថ្វាយនំ4ដុំចំពោះព្រះបច្ចេកពុទ្ធ4ដោយដៃរបស់ខ្លួនឯងនឹងផ្ទាល់។ ហើយផលល្អរបស់ព្រះនាងមូលកាទេវីបានធ្វើនេះញោម ទ្រង់ក៏បានចូលទៅកល់ព្រះភគវី ដើម្បីណាទ្រង់ប្រកាសសួរនៅមូលហេតុដែលធ្វើឲ្យមាតក្រៀមមានរូបរាងស្អាតនិងសម្បុរកានិងសម្បុរស្អាតគួរឲ្យជាទីស្រឡាញ់ មិនស្អាតនិងមិនស្អាតគួរឲ្យស្អប់ ព្រោះជាហេតុអ្វី? អ្វីនឹងជាបច្ច័យ? ទាំងប្រដៀនឹងទ្រង់បានបដិញ្ញាជាធម្មានិកជន គឺថាចូលទៅស៊ូដំណើរនៃហេតុអញ្ចឹងនេះញោម មូលហេតុអ្វីបានជាមាតក្រៀមនឹងមានរូបរាងនិងសម្បុរកាយស្អាតគួរជាទីស្រឡាញ់ ហើយនឹងមិនស្អាតហើយគួរឲ្យស្អប់ តើមូលហេតុអ្វី? ដោយព្រះអង្គណាសម័យពេលហ្នឹង ព្រះអង្គគង់នៅក្នុងវត្តចេតពុនខ្ញុំ ក្រុងសាវត្ថីហ្នឹង រាហ្នឹងគឺថាព្រះនាងមូលកាទេវីហ្នឹងក៏បានចូលទៅកលព្រះបរមសាស្តា លុះចូលទៅដល់ហើយ ក៏បានថ្វាយបង្គំព្រះបរមសាស្តា ហើយអង្គុយក្នុងទីដ៏សមគូ ដល់ពេលព្រះនាងអង្គុយក្នុងទីដ៏សមគូហើយ ក៏បានក្រាបណាបង្គំទូលព្រះបរមសាស្តាដូច្នេះថា បបិទ្ធព្រះអង្គដ៏ចម្រើន។ អ្វីជាហេតុអ្វីជាបច្ច័យដែលនាំឲ្យមាតក្រៀមពួកខ្លះគឺថាអ្នកខ្លះអញ្ចឹងណាញោមនៅក្នុងលោកនេះជាអ្នកមានសម្បុរកាយអាក្រក់នឹងផងមានរូបអាក្រក់នឹងផងអាក្រក់មើលណាស់ជាមនុស្សក្រខ្សត់ផងមានទ្រព្យនឹងតិចផងមានភោគៈតិចផងមានយុះនឹងតូចផងបបិទ្ធព្រះអង្គដែលចម្រើនតើអ្វីជាហេតុអ្វីជាបច្ច័យដែលនាំឲ្យមាតក្រៀមទាំងអស់ហ្នឹងនោះណាមាននៅអាការៈយ៉ាងហ្នឹងហើយនឹងមួយទៀតថាអ្វីជាហេតុអ្វីជាបច្ច័យដល់ដែលនាំឲ្យមាតក្រៀមនៅក្នុងលោកនេះជាអ្នកមានសម្បុរកាយនិងអាក្រក់ផងមានរូបអាក្រក់ផងតែជាអ្នកស្ដុកស្ដំលើនោះអាក្រក់ផងក្រខ្សត់ផងមានទ្រព្យតិចផងមានភោគៈតិចផងហើយមានបុណ្យស័ក្តិតិចផងតែខាងក្រោមស៊ូខាងក្រោមនេះទៀតគឺថាជាអ្នកមានរូបរាងអាក្រក់តែជាអ្នកស្ដុកស្ដំមានទ្រព្យច្រើនមានភោគៈច្រើនមានយុះធំមួយអាក្រក់ដូចគ្នាញោមអាក្រក់ដូចគ្នាតែទី1ហ្នឹងអាក្រក់ហើយមានភោគៈតិចទៀតមានយុះតូចផងក្រខ្សត់ផងតែខាងក្រោមអាក្រក់ដូចគ្នាតែមានភោគៈស្ដុកស្ដំមានទ្រព្យច្រើនមានភោគៈច្រើនមានយុះធំអញ្ចឹងទៅគឺថាមនុស្សយើងសពថ្ងៃហ្នឹងដូចគ្នាអញ្ចឹងញោមដូចគ្នាហើយព្រះអង្គក៏គេថាបនាងបានសួរព្រះអង្គយ៉ាងហ្នឹងណាញោមហើយទៅព្រះអង្គបានត្រាស់ថាណែនាងមូលកាមាតក្រៀមពុកខ្លះក្នុងលោកនេះថាជាអ្នកក្រោធច្រើនមានសេចក្តីចង្អៀតចង្អល់នឹងច្រើនណាទុកគេនិយាយស្ដីបន្តិចបន្តួចនឹងក៏មានចិត្តក្រោធព្យាបាទណាធ្វើសេចក្តីក្រោធទោសៈនិងសេចក្តីមិនត្រេកអរឲ្យប្រកបនឹងឡើងហើយមាតក្រៀមនោះមិនដែលឲ្យបាយទឹកសម្ពុតយានការកម្រងគ្រឿងក្រអូបគ្រឿងរៀបទីដេកទីសំណាក់គ្រឿងប្រទីបដល់សមណៈឬក៏ព្រាបឡើយជាអ្នកមានចិត្តឫស្យាតែងតែឫស្យាប្រទុះចងសេចក្តីឫស្យាក្នុងលៀបសការៈសេចក្តីគោរពរាប់អានចំពោះនឹងការបូជាដល់ជនទាំងឡាយដទៃប្រសិនបើមាតក្រៀមនោះចុតចាកអំពីអត្តភាពនោះហើយមកកាន់អត្តភាពនេះវិញអត្តភាពមនុស្សពីមនុស្សហ្នឹងទៅមនុស្សហ្នឹងវិញញោមមេតក្រៀមនោះកើតនៅក្នុងត្រកូលឯណាទី1ជាអ្នកមានសម្បុរអាក្រក់នឹងផងណាដោយការខាងក្រោធមានរូបអាក្រក់នឹងផងអាក្រក់មើលផងជាអ្នកក្រខ្សត់ផងជាអ្នកមានទ្រព្យតិចផងមានភោគៈតិចផងមានយុះតូចផងណែនាងមូលកាទីវីមួយទៀតមេតក្រៀមពួកខ្លះក្នុងលោកនេះជាអ្នកក្រោធច្រើនមានសេចក្តីចង្អៀតចង្អល់នឹងច្រើនណាគេនិយាយបន្តិចបន្តួចនឹងក៏ចងចិត្តនឹងព្យាបាទរឹងត្អឹងធ្វើសេចក្តីក្រោធហើយទោសៈនិងសេចក្តីក្រោធនឹងមិនត្រេកអរឲ្យប្រកបនឹងឡើងតែមានតែក្រៀមនោះធ្លាប់ឲ្យបាយណាមួយមិនធ្លាប់ឲ្យមួយធ្លាប់ឲ្យនេះញោមទោះបីជាខឹងព្យាបាទជាមួយនឹងគេយ៉ាងណាក៏ដោយតែធ្លាប់បានឲ្យបាយទឹកសម្ពុតយិនចនិះផ្កាកម្រងណាគ្រឿងក្រអូបគ្រឿងលាបទីដេកទីអង្គុយគ្រឿងប្រទីបនឹងដល់សមណៈព្រាមឬព្រាមឬដល់សមណៈឬក៏ព្រាមទាំងមិនមានចិត្តប្រកបដោយឫស្យាទាំងមិនមានចិត្តប្រកបដោយឫស្យាឬថាមិនប្រទុះមិនចង់អាឃាតនៅក្នុងលៀបសការៈហ្នឹងណាដោយសេចក្តីរាប់អានសំពះនឹងការបូជាដល់មហាជនទាំងឡាយដទៃហើយប្រសិនបើមេតក្រៀមនោះចុតចាកពីអត្តភាពនោះហើយណាមកកាន់អត្តភាពនេះវិញមេតក្រៀមនោះកើតនៅក្នុងតកូលឯណាតែងតែជាអ្នកមានសម្បុរកាយនឹងអាក្រក់ផងដោយការខឹងក្រោធនេះញោមមានរូបអាក្រក់នឹងផងប៉ុន្តែជាអ្នកមានទ្រព្យសម្បត្តិនឹងស្ដុកស្ដំមានទ្រព្យច្រើនមានភោគៈច្រើនមានយុះធំនឹងផងណែនាងមលកាទេវីមួយវិញទៀតមេតក្រៀមពួកខ្លះក្នុងលោកនេះជាអ្នកមិនក្រោធមិនមានសេចក្តីចង្អៀតចង្អល់ទោះបីជាគេនិយាយនឹងក៏មិនខឹងក្រោធមិនព្យាបាទមិនធ្វើនៅសេចក្តីក្រោធនិងមិនត្រេកអរដល់សេចក្តីក្រោធទាំងឡាយហ្នឹងឲ្យប្រកបឡើងតែមេតក្រៀមនោះមិនដែលឲ្យបាយ ទឹកសម្ពុតយានជំនិះផ្កាកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់ហ្នឹងញោមអឺទាំងជាអ្នកមានចិត្តប្រកបដោយឫក្សាឬថាជាអ្នកមានសេចក្តីរាប់អាននឹងការបូជាដល់ជនទាំងដតីប្រសិនបើមានតែក្រៀមនោះចត់ចាអំពីអត្តភាពនេះទៅហើយមកកាន់អត្តភាពនេះវិញមេត្តាក្រៀមនោះកើតនៅក្នុងត្រកូលហើយណានីមួយនឹងតែងជាអ្នកមានរូបរាងល្អផងណាគូជាទីពេជ្រពើរមិលមើលនឹងផងគូជាទីច្រាស់ថ្លានឹងផងណាប្រកបដោយណាពណ៌សម្បុរនិងត្រង់ត្រីដល់ដំនឹងផងប៉ុន្តែជាអ្នកក្រខ្សត់មានទ្រព្យតិចមានភោគៈតិចមានយុតិចមិនខឹងក្រោតគេនេះខ្ញុំមិនខឹងក្រោតមិនទៅចំណែនអ្នកដតីតែមិនបានធ្វើទានទាំងឡាយហ្នឹងទេតែនៅក្នុងអត្តភាពហ្នឹងទានពីអត្តភាពមុនបានធ្វើអញ្ចឹងហើយអត្តភាពនេះក៏នឹងអមែនទទួលបាននៅរូបរាងនឹងស្អាតគឺជាទីពេជ្រពើប្រមិលមើលក៏ពិតមែនរមិលមើលក៏ពិតមែនតែមិនមាននៅទ្រព្យសម្បត្តិមានស័ក្តិតូចនឹងទៅវិញហើយនឹងមួយទៀតព្រះអង្គបានត្រាស់ថាមេត្តាក្រៀមពូខ្លះក្នុងលោកនេះជាអ្នកមិនក្រោធមិនមានសេចក្តីចង្អៀតចង្អល់ណាមិនខឹងក្រោធមិនណាព្យាបាទអ្នកដទៃនឹងជាដើមហើយមេត្តាក្រៀមនោះធ្លាប់បានឲ្យបាយឲ្យទឹកសម្ពុតគ្រឿងកម្រងគ្រឿងក្រអូបគ្រឿងនាបទីដីទីសំណាក់អាស្រ័យគ្រឿងប្រទីបទាំងអស់ហ្នឹងដល់សមណៈឬក៏ព្រាហ្មណ៍ទាំងឡាយជាអ្នកមានចិត្តមិនប្រកបដោយការខឹងក្រោធមិនប្រទុះនឹងដោយសេចក្តីផ្សេងផ្សេងហ្នឹងហើយក៏ជាអ្នករាប់អានសំពះនឹងការគោរពបូជាដល់សមណៈព្រាហ្មណ៍ទាំងឡាយហ្នឹងប្រសិនបើមេត្តាក្រៀមហ្នឹងញោមមេត្តាក្រៀមហ្នឹងចុតចាអំពីអត្តភាពហ្នឹងទៅមកកាន់អត្តភាពនេះវិញមេត្តាក្រៀមនោះក៏ក្នុងត្រកូលឯណានីមួយហ្នឹងមានរូបរាងល្អនឹងផងណាគូជាទីពេជ្រពើប្រមិលមើលនឹងផងមានភោគៈនឹងច្រើននឹងផងទាំងមានយុទ្ធធំនឹងទៀតផងនេះញោមទៅព្រះអង្គទ្រង់ត្រាស់ថាណែនាងមូលកានេះជាហេតុជាបច្ច័យដែលនាំឲ្យមេត្តាក្រៀមខ្លះក្នុងលោកនេះមានសម្បុរអាក្រក់នឹងផងមានទ្រព្យសម្បត្តិនឹងតិចផងមានយុទ្ធនឹងតិចផងតែកាលបើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់យ៉ាងនេះហើយនេះញោមគឺនាងមូលកាទេវីនឹងក៏បានក្រាបទូលប្រមានប្រភេទដូចនេះថាបពុតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គនឹងជាអ្នកក្រោធណាច្រើនដោយសេចក្តីចង្អៀតចង្អល់ហើយគេនិយាយបន្តិចបន្តួចនឹងក៏មានចិត្តខឹងព្យាបាទធ្វើសេចក្តីក្រោធតោសៈនឹងសេចក្តីមិនត្រេកអរនឹងឲ្យប្រកាសឡើងនៅក្នុងជាតិមុនដោយពិតបពុតព្រះអង្គដ៏ចម្រើនបានជាឥឡូវនេះខ្ញុំព្រះអង្គនឹងមានសម្បុរនឹងអាក្រក់មានរូបរាងអាក្រក់មើលនឹងផងថាបពុតព្រះអង្គដ៏ចម្រើនថាខ្ញុំព្រះអង្គនឹងបានឲ្យបាយឲ្យទឹកសម្ពុតយានជំនិះការកម្រងគ្រឿងក្រអូបគ្រឿងលាបទីដេកទីសំណាក់អាស្រ័យនៃប្រទីបនឹងដល់សមណៈឬក៏ព្រាហ្មណ៍ក្នុងជាតិមុនដោយពិតបពុតព្រះអង្គដ៏ចម្រើនបានជាឥឡូវនេះខ្ញុំព្រះអង្គនឹងជាអ្នកស្ដុកស្ដំមានទ្រព្យច្រើនមានភោគៈច្រើនបពុតព្រះអង្គដ៏ចម្រើនថាខ្ញុំព្រះអង្គនឹងជាអ្នកមិនមានចិត្តឫក្សាមិនមានចិត្តច្រណែនឬក៏មានការគោរពបូជារបស់បុគ្គលដទៃអំពីជាតិមុនហ្នឹងថាបពុតព្រះអង្គដ៏ចម្រើនបានជាឥឡូវនេះខ្ញុំព្រះអង្គនឹងមានយុទ្ធធំដោយពិតបពុតព្រះអង្គដ៏ចម្រើនខតិកញ្ញាខ្លះមានព្រាហ្មណ៍នឹងកញ្ញាខ្លះគឺកហបតីកញ្ញាខ្លះដែលមាននៅក្នុងរាជត្រកូលនេះហើយកញ្ញាទាំងនោះខ្ញុំព្រះអង្គនឹងតែងតែធ្វើជាធំជាអធិបតីលើកញ្ញាទាំងនោះបពុតព្រះអង្គដ៏ចម្រើនតាំងពីថ្ងៃនោះមកហ្នឹងខ្ញុំព្រះអង្គនឹងជាអ្នកមិនក្រោធណាខ្ញុំនឹងធ្លាប់បានឲ្យបាយឲ្យទឹកនិងគ្រឿងផ្សេងផ្សេងនឹងដល់សមណៈព្រាហ្មណ៍ទៅខ្ញុំព្រះអង្គនឹងមិនមានចិត្តឫក្សាមិនច្រណែនមិនប្រទុះមិនចងនៅសេចក្តី ច្រណែនក្នុងសក្ការៈលៀបសក្ការៈសេចក្តីរាប់អានចំពោះនឹងការបូជាបុគ្គលដតីថាបបិទ្ធព្រះអង្គដែលចម្រើនសូមព្រះអង្គតាំងសូមព្រះអង្គនឹងចាំទុកនៅខ្ញុំប្រកាសណាថាជាឧបាសិកាម្នាក់អ្នកដល់នៅណាសារណៈនឹងស្មើដោយជីវិតតាំងពីថ្ងៃនេះទៅគឺថាខ្លួននឹងជាឧបាសិកាខ្ញុំមិនមែនបាសកនេះខ្ញុំឧបាសិកាគឺថាពនាងបានសួរនៅហេតុទាំងឡាយហ្នឹងខ្ញុំហើយខ្ញុំមិញប្រកាសជាជ្រាបច្បាស់អំពីដំណើរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់សម្ដែងហ្នឹងហើយតាំងពីអ្នកខ្លះណាមានរូបអាក្រក់មានយុតិចមិនមានត្រូវមិនសូវមានទ្រព្យសម្បត្តិដោយមូលហេតុអីដោយញោមបានស្ដាប់ពីការអាត្មាលើកឡើងហើយដោយហេតុប្រការផ្សេងផ្សេងហ្នឹងហើយញោមកលេចមើលនៅក្នុងសង្គមមនុស្សយើងវិញណាញោមអ្នកខ្លះក៏មានរូបរាងស្អាតមែនញោមព្រោះមានរូបរាងស្អាតក៏ពិតមែនតែគាត់ទ្រព្យសម្បត្តិរបស់គាត់ហ្នឹងក៏មិនសូវមានទ្រព្យស្ដុកស្ដំដូចជាគេដែរដោយសារតែអីគាត់នឹងមិនបានឲ្យទានផ្សេងផ្សេងដូចជាមានគ្រឿងក្រអូបគ្រឿងលេបទីដេកឬក៏វត្ថុអីផ្សេងផ្សេងហ្នឹងគឺថាគាត់មិនដែលឲ្យទានតែគាត់នឹងមិនក្រោតខឹងអញ្ចឹងវិញខ្ញុំមិនមានទ្រព្យតែមិនក្រោតខឹងចំពោះសម្ដីអ្នកដតីគាត់នឹងមិនក្រោតខឹងឯងអញ្ចឹងបានជាគាត់នឹងរូបស្អាតតែខ្សត់នៅទ្រព្យសម្បត្តិហើយអ្នកខ្លះទៀតទាំងបុរសទាំងស្ត្រីតែម្ដងនេះញោមគាត់នឹងបានឲ្យទានទាំងឡាយផ្សេងផ្សេងហ្នឹងតែគាត់ក្រោតខឹងអញ្ចឹងគាត់លះពីអន្តភាពហ្នឹងនៅទីថាអន្តភាពហ្នឹងញោមមានសភាពយ៉ាងហ្នឹងជាអ្នកក្រោតខឹងច្រើនតែជាអ្នកឲ្យទានដល់ពេលលះអន្តភាពហ្នឹងមកកាន់អន្តភាពហ្នឹងវិញទៀតមានន័យថាអន្តភាពហ្នឹងជាមនុស្សទៀតញោមណាប្រកបណាស់ញោមមានរូបរាងអាក្រក់ដោយការក្រោតខឹងតែប្រកបណាស់មាននៅទ្រព្យសម្បត្តិមានយុះនឹងច្រើនដោយការឲ្យទានហ្នឹងចឹងទៀតណាញោមហើយអ្នកខ្លះទៀតគាត់មិនបុរសស្ត្រីឯណាគាត់មិនក្រោតផងបានឲ្យទាននឹងផងដោយណាសេចក្តីជ្រះថ្លាយ៉ាងពិតប្រាកដអត់មានអ្នកណាបង្ខិតអត់មានអ្នកណាបង្ខំទេណាញោមឲ្យសទ្ធាកើតឡើងដោយការចង់ថ្វាយនឹងដោយពិតមានសទ្ធាមានបញ្ញាគិតពិចារណានឹងយ៉ាងគ្រប់គ្រាន់ទៅឲ្យទានហើយមិនក្រោតខឹងនឹងផងបុគ្គលនឹងលុះលះពីអត្តភាពនឹងហើយនេះញោមប្រកបណាស់ទៅអត្តភាពខាងមុខទៀតនឹងជាមនុស្សមកវិញនឹងជាអ្នកមានរូបរាងនឹងស្អាតផងថែមទាំងជាអ្នកមានទ្រព្យសម្បត្តិនឹងស្ដុកស្ដំផងហើយជាអ្នកមានយុះធំទៀតអញ្ចឹងយើងគ្រប់រូបទាំងអស់ហ្នឹងមានបុណ្យតិចបុណ្យច្រើនមានទ្រព្យសម្បត្តិប៉ុណ្ណេះប៉ុណ្ណោះហ្នឹងសុទ្ធតែយើងនឹងបានធ្វើតាំងពីអត្តភាពពីអតីតជាតិមកយើងមានប៉ុណ្ណាគឺរមែងទទួលផលបានប៉ុណ្ណឹងដូចអ្នកស្រុកអ្នកភូមិយើងខ្លះញោមគឺគាត់ជួនកាលអីមានទូនាទីនេះមានទូនាទីនោះមានទូនាទីជាមេភូមិមេឃុំអីនឹងជាដើមហ្នឹងសុទ្ធតែបុណ្យកុសលតាំងពីអតីតជាតិរបស់គាត់បានកសាងសន្សំមកហើយហើយដូចជាយើងត្រឹមតែជាណាប្រជាជនធម្មតាហ្នឹងគឺយើងអត់បានសន្សំឧបនិស្ស័យជាមេឃុំមេភូមិមេឃុំមេស្រុកមេអីអញ្ចឹងទៅណាញោមគឺថាយើងអត់បានសន្សំពូជហ្នឹងបានជាយើងមានទ្រព្យសម្បត្តិប៉ុណ្ណឹងត្រឹមរាល់ថ្ងៃហ្នឹងហើយมันមាននៅយុស័កធំដូចគេនឹងអនុមោទនីព្រោះអញ្ចឹងប៉ុណ្ណឹងចុះញោមព្រោះដល់ម៉ោងវេលាហើយដែរញោមហើយចាំថ្ងៃស្អែកថ្ងៃនឹងលើកឡើងពីប្រវត្តិរបស់ពនាងមូលកានឹងជាបន្តទៅទៀតព្រោះអញ្ចឹងការលើកឡើងនៅពធរបស់អង្គខ្ញុំបកោដាអាត្មាព្រោះមកប្រមាណប្រទេសបើមានការលើសលុបខ្វះខាតត្រង់កន្លែងណានីមួយនោះក៏សូម ព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមគ្រប់រូបសំណាក់ខន្តីអភ័យទោសដល់អង្គខ្ញុំបកោដាអាត្មាភាពផងណាខ្ញុំមានការលើលុះអីញោមជួយកែតម្រូវប្រាប់អាត្មាផងណាញោមហើយនឹងម្យ៉ាងទៀតញាតិញោមដែលបានស្ដាប់នៅពធនៅក្នុងឱកាសវេលាពេលរាត្រីនេះសូមឲ្យបានជាបច្ច័យរួចឆាកទុកទាំងអស់គ្នាអនុមោទនីកម្មវិធីជីវិតបរិសុទ្ធតាមមាគាព្រះពុទ្ធសាសនាក៏សំកាវលាបញ្ចប់តែប៉ុណ្្នឹងឯងសូមនមស្ការថ្វាយបង្គំលានិងចម្រើនពរលា កម្មវិធីនេតិជីវិតបរិសុទ្ធតាមមាគាព្រះពុទ្ធសាសនាដែលសម្ដែងដោយព្រះភិក្ខុសិរីបញ្ញោសន្ធុជនៅពេលនេះចប់តែប៉ុណ្ណេះសូមព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទទាំងអស់តាមដានព្រះសន្តាប់និងស្ដាប់នៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលប្រសិនបើពុទ្ធបរិស័ទទាំងអស់មានសទ្ធាជ្រះថ្លាដើម្បីនឹងចូលរួមឧបត្ថម្ភកម្មវិធី។